ខ្ញុំឈ្មោះរស្មីខ្ញុំរៀននៅថ្នាក់ទី7នៃសាលារៀនអន្តរជាតិខេមថបខ្ញុំពិតជានឹកមិត្តទាំងអស់គ្នាកំពុងធ្វើអ្វីដែរខ្ញុំសង្ឃឹមថាមិត្តទាំងអស់គ្នាបានស្វែងសិក្សានៅផ្ទះថ្ងៃនេះខ្ញុំនឹងលើកយកមុខវិជ្ជាគណិតវិទ្យាមេរៀនទី5អំពីចំនួនទូរសុភាកទំព័រទី58ចំណុចទី2ការបដិប្រភេទទៅជាចំនួនទូរសុភាក មុននឹងឈានចូលទៅដល់ក្លឹបសាមេរៀនថ្មីខ្ញុំសូមរំលឹកមេរៀនចាស់ជាមុនសិនតាមមិត្តទាំងអស់គ្នាដឹងទេថាចំនួនទូរសុភាកជាអ្វីចំនួនទូរសុភាកគឺជាចំនួនតាមប្រភេទដែលមានភាគបែង10មួយរយមួយពាន់ឡាឧទាហរណ៍គេចែកបន្ទះមួយជា10ផ្នែកស្មើស្មើគ្នា ផ្នែកនីមួយៗស្មើនឹង1/10មួយ/10អាចសរសេរជា0.1មានន័យថាមួយ/10ស្មើ0.1ឥឡូវយើងត្រូវចូលទៅដល់មេរៀនដែលត្រូវសិក្សាថ្ងៃនេះដើម្បីបដិប្រភេទទៅជាចំនួនទូរសុភាកយើងអាចប្រើពីររបៀបគឺរបៀបទី1យើងត្រូវយកភាគយកចែកនឹងភាគបែងឬរបៀបទី2 បើសិនជាភាគបែង10នោះផ្នែកទូរសុភាកមាន1ខ្ទង់បើសិនភាគបែង100នោះផ្នែកទូរសុភាកមាន2ខ្ទង់បើសិនភាគបែង1000នោះផ្នែកទូរសុភាកមាន3ខ្ទង់ឧទាហរណ៍7លើ10ស្មើ0.7 9លើ100ស្មើ0.0.9និង8លើ1000ស្មើ0.0.8 យើងអាចប្រើរបៀបទី2បានតែចំនួនដែលមានភាគបែង10មួយរយមួយពាន់ឡាចំពោះភាគបែងដែលគ្មានលេខ0នៅខាងចុងយើងត្រូវធ្វើប្រមាណវិធីចែកតាមរបៀបទី1ឧទាហរណ៍4/5 4/5មានន័យថា4ចែកនឹង5តាមមិត្តទាំងអស់គ្នាដឹងទេថា4ចែកនឹង5ស្មើនឹងប៉ុន្មាន 4/3 ទឹកតផល0.8មេរៀននេះខ្ញុំសូមបញ្ចប់តែត្រឹមនេះសិនយើងនឹងសិក្សាមេរៀននេះបន្តទៀតនៅថ្ងៃក្រោយតើខ្ញុំសូមផ្ដាំថានៅពេលទំនេរគួរតែអានសៀវភៅនិងធ្វើលំហាត់ឲ្យបានច្រើនបន្ថែមទៀតជាទីបញ្ចប់នាងខ្ញុំសូមជូនពរមិត្តភក្តិទាំងអស់គ្នា បានជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្នាឡើយសូមអរគុណ